តែញ៉ាំជំនួសសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងធ្វើការបង្ហាញជាមួយទៅនឹង website មួយដែលមានឈ្មោះថា KoinPayu បាទជាមួយទៅនឹង website ហ្នឹងគឺយើងអាចធ្វើការរកលុយ free ជាមួយវាបានណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទអូខេអញ្ចឹងចំពោះបងប្អូនដែលធ្វើការចង់ធ្វើការរកប្រាក់ជាមួយទៅនឹង online ចឹងបងប្អូនជួយចុច subscribe ទៅលើ channel របស់ខ្ញុំម្នាក់មួយទៅបងប្អូនទាំងអស់គ្នាបាទដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការពាក់ព័ន្ធទៅនឹងការ update ឬក៏ការរកលុយជាមួយទៅនឹង website ឬក៏ជាមួយ app ខ្មែរឬក៏ធ្វើការរកលុយជាមួយនឹង app បរទេសបាទអញ្ចឹងចំពោះបងប្អូនដែលធ្វើការតាំងចិត្តដែលធ្វើការរកលុយជាមួយទៅនឹង website ណាបងប្អូនទាំងនេះបាទអញ្ចឹងយើងមិនថា app ខ្មែរឬក៏ app បរទេសនោះទេសំខាន់ឲ្យតែវាអាចធ្វើការដកលុយបានណាបងប្អូនទាំងនេះបាទសំខាន់ឲ្យតែដកលុយបានយើងមិនប្រកាន់ឲ្យយើងគាត់ថាកម្មវិធីរបស់ខ្មែរយើងក៏មានដែរក៏មានដូចគ្នាបាទដូចជាកម្មវិធី Facebook អញ្ចឹងបាទអូខេចឹងកុំឲ្យខាតពេលវេលាច្រើនយើងអាចធ្វើការទៅចុះមើលពីរបៀបនៅក្នុងការចុះឈ្មោះជាមួយទៅនឹង website KoinPayu តែម្ដងបាទអូខេចឹងនៅពេលដែលបងប្អូនមើលនៅវីដេអូរបស់ខ្ញុំចូលបងប្អូនចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទនៅ description ណាចឹងបងប្អូនមួយចំនួនបងប្អូនពិតស្គាល់ហើយនៅពាក្យថា description ហ្នឹងបាទនៅពេលឃើញចូលនៅខាង description ហ្នឹងបងប្អូននឹងឃើញ link មួយពីរបៀបនៅក្នុងការចុះឈ្មោះ link ថាខ្ញុំដាក់ថា link ចុះឈ្មោះណាបងប្អូនទាំងនេះបាទអូខេអញ្ចឹងពេលដែលបងប្អូនចូលមកដល់ទម្រង់បែបនេះហើយគឺបងប្អូននឹងឃើញពាក្យថា join free បាទពាក្យថា join free បាទអូខេអញ្ចឹងយើងចុចលើពាក្យថា join free តែម្ដងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះដល់ត្រង់ចំណុចនេះគឺបងប្អូនធ្វើការដាក់នៅ username ណាបាទអញ្ចឹងខ្ញុំសូមដាក់ឈ្មោះរបស់ខ្ញុំបាទអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ញុំសិនបាទអូខេអញ្ចឹងយើងធ្វើការដាក់បាទត្រង់ចំណុចនេះគឺជាចំណុចនៅក្នុងដាក់ email បាទ email ហ្នឹងគឺជា Gmail របស់បងប្អូនហ្នឹងហើយបាទ email ហ្នឹងអូខេត្រង់ចំណុចនេះគឺជា password គឺជា password របស់ email ហ្នឹងណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងធ្វើការដាក់ password មកបាទ password 2 ដងត្រង់ចំណុចនេះណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹងយើងគាត់ទៅចុចលើដល់ត្រង់ចំណុចនេះយើងចុចលើពាក្យថា I agree to បាទយើងចុចលើពាក្យត្រង់ចំណុចនេះត្រង់ប្រអប់នេះមកបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះមកដល់ត្រង់ចំណុចនេះគឺបងប្អូនធ្វើការមានជំរើសបាទក្នុងនេះបាទគឺយើងធ្វើការអាចធ្វើការគឺយើងคลิกជាមួយនឹង security របស់វាណាអូខេត្រង់យើងចុចមក click មកត្រង់ចំណុចនេះណាបងប្អូនទាំងនេះបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការបូកបាទតើ3នេះត្រង់នេះ3បូក3ស្មើប្រមាណបាទអញ្ចឹងយើងធ្វើការទាញនៅលេខ6នេះបាទយើងដឹងថាលេខ6ដាក់ចំលេខស្មើត្រង់ចំណុចនេះមកបាទយើងទាញលេខ6ដល់ចំលេខហ្នឹងមកបាទចុចលើថាពាក្យថា verify បាទចុចលើពាក្យថា verify តែម្ដងបាទបន្ទាប់ពី verify មកវានឹងធ្វើការគ្រីសតែម្ដងបាទអូខេអញ្ចឹងវាគ្រីសនៅទម្រង់បែបនេះហើយគឺវាបានគ្រីសហើយបន្ទាប់ពីគ្រីសមកយើងចុចលើពាក្យថា register បាទអូខេអញ្ចឹងបងប្អូនធ្វើការរងចាំបាទគឺខុសទៅនឹង password បាទអញ្ចឹងខ្ញុំសូមធ្វើការដូរ password អូខេអញ្ចឹងយើងត្រង់ចំណុចនេះណាគឺយើងមាន2ជំរើសណាបងប្អូនទាំងគ្នាបាទអញ្ចឹងកន្លែង security នេះណាគឺមិញវា load ឲ្យតែមួយឥឡូវយើង load វា load ឲ្យតែ2បាទអញ្ចឹងរាល់ password អីផ្សេងៗនោះទេគឺឲ្យវាដាក់តែលេខហើយនិងអក្សរបាទលេខហើយនិងអក្សរបាទអញ្ចឹងលើត្រង់ចំណុចនេះបាទយើងយកពាក្យថា I am not robot ក៏បានឬក៏យក security ត្រង់ចំណុចនេះណាតែខ្ញុំបានបង្ហាញណាថាគុណហ្នឹងបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺ8គុណនឹង5បាទតើស្មើប្រមាណអញ្ចឹងយើងធ្វើការទាញដាក់មកបាទយើងទាញលេខ0ហើយនឹងទាញលេខ4ហើយនឹងលេខ0បាទយើងទាញលេខ4ហើយលេខ0ដាក់មកអូខេគឺជាដូចជាលបងបញ្ញាមួយដែរបាទបន្ទាប់មកយើងចុចលើពាក្យថា verify តែម្ដងបាទអញ្ចឹងវាគ្រីសហើយយើងចុចលើពាក្យថា register ណាម្ដងទៀតបាទដោយសារតែមិញគឺខ្ញុំធ្វើការចុចទៅវាខុសជាមួយទៅនឹង password ណាអូខេអញ្ចឹងយើងបងប្អូនអាចធ្វើការ save password ទុកនៅពេលថ្ងៃក្រោយស្រួលក្នុងការ login ណាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរគឺជាមួយទៅនឹងយើងត្រូវតែចូលទៅយក password នេះយើងត្រូវចូលទៅយកលេខកូដចំនួន6ខ្ទង់ដើម្បីយកមកដាក់ក្នុងនេះដើម្បី confirm ដើម្បីឲ្យវា successful ណាអូខេអញ្ចឹងខ្ញុំសូមចូលទៅកាន់ Gmail តែម្ដងបាទអញ្ចឹងនេះគឺជាលេខកូដចំនួន6ខ្ទង់ដែលយើងធ្វើការត្រូវយកទៅដាក់ជាមួយទៅនឹង KoinPayu បាទអញ្ចឹង44 778បាទអូខេអញ្ចឹងបន្ទាប់ពីយើងបានធ្វើការ verify ជាមួយទៅនឹងលេខកូដ6ខ្ទង់ជាមួយទៅនៅក្នុង email ណាបងប្អូនអ្នកបាទអញ្ចឹងយើងមកដល់កាន់នៅក្នុងទម្រង់ dashboard ណាបាទអូខេ
អូខេចឹងយើងមកមើលត្រង់មកកលេចមើលត្រង់ចំណុចដែលធ្វើការរកប្រាក់ free ណាចឹងត្រង់ចំណុចនេះគឺជាបន្ទុករបស់យើងបាទជាបន្ទុករបស់យើងគឺគេគិតជា Satoshi បាទបន្ទុករបស់យើងណាហើយយើងអាចធ្វើការដកលុយបានជាមួយទៅនឹងកាបូបលុយ Pay ណាចឹងបងប្អូនបានស្គាល់ហើយអ្នកដែលគាត់ធ្វើការលេងជាមួយនឹងរកលុយជាមួយទៅនឹង online គឺគាត់ស្គាល់ទៅនឹងកាបូបលុយ Pay ហើយបាទចឹងខ្ញុំនឹងដាក់ link នៃរបៀបនៅក្នុងការបង្កើតនៅកាបូបលុយ Pay ណាអូខេចឹងយើងងាកមកត្រង់ចំណុចដែលយើងធ្វើការរកលុយ free ជាមួយវាណាចឹងបងប្អូនកន្លែងមើលត្រង់ចំណុចកន្លែង trade 3ណាកន្លែង trade 4បាទចឹងបងប្អូននឹងឃើញរូបភ្នែកនេះបាទកន្លែងរូបភ្នែកពាក្យថា view ad បាទចឹងយើងធ្វើការមើលនៅពាណិជ្ជកម្មរបស់គេដើម្បីទទួលបាននៅលុយណាអូខេចឹងត្រង់បងប្អូនឃើញហើយគឺកន្លែងពាក្យថាកន្លែង view ad នេះមកគឺ47មាន12បាទអូខេចឹងយើងចុចលើពាក្យលើគេមកបាទ47ហ្នឹងមកបាទអូខេចឹងធ្វើការរងចាំបន្តិចសិនបាទអូខេចឹង18ចឹងយើងធ្វើការចុចលើវាមកបាទគឺយើងចំនួន1នាទីគឺយើងអាចទទួលបាន18.5 Satoshi បាទចឹងយើងចុចលើ view ទាំងតែម្ដងបាទចឹងវានឹងនាំយើងទៅកាន់ dashboard មួយទៀតណាបងប្អូនទាំងគ្នាបាទវានាំយើងទៅកាន់ dashboard មួយទៀតចឹងយើងអាចធ្វើការចូលមក dashboard យើងដើរវិញបាទចឹងយើងចូលមក tab នេះត្រង់ចំណុចនេះណាបងប្អូនទាំងគ្នាបាទកន្លែង tab នេះបាទកន្លែង19នេះបាទត្រង់ចំណុចនេះណាអូខេហើយយើងចូលមកកាន់នេះ coin ជាមួយ Coinpayu វិញបាទចឹងបងប្អូននឹងឃើញត្រង់ចំណុចនេះគឺវាលោតលេខណាវាលោតលេខឲ្យយើងធ្វើការរងចាំចឹងនៅពេលដែលយើងធ្វើលោតលេខនឹងចប់គឺវានឹងធ្វើការបានបន្ទុកយើងនឹងបានបន្ទុកយើងតែម្ដងបាទអូខេចឹងចំពោះបងប្អូនដែលធ្វើការពេញចិត្តជាមួយទៅនឹងវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe បន្តមកដាក់រូបសញ្ញាកណ្ដឹងឲ្យផងណាបាទអរគុណសូមទុកជាមុនផងបងប្អូនអ្នកគ្នាបាទយើងធ្វើការរងចាំនៅក្នុងនេះគឺវាមានរហូតដល់47 ad ណាចឹងយើងគិតមើលទៅវាចូលជ្រុនបន្ទុកដែរណាបងប្អូនអ្នកគ្នាបាទចឹងនៅពេលដែលខ្ញុំលេខបានបន្ទុកច្រើនខ្ញុំនឹងធ្វើការដកនឹងធ្វើវីដេអូបង្ហាញទៅដល់បាទចឹងនាទីនឹងវាលុតចប់ហើយបាទនេះវាដាក់ថា you have earned បាទ18 Satoshi បាទចឹងយើងចូលមកមើល dashboard យើងវិញមកបាទយើងចូលមក dashboard យើងវិញអូខេចឹងធ្វើការ refresh មួយបាទអូខេចឹងត្រង់នេះបងប្អូនឃើញហើយគឺយើងទទួលបាន18 Satoshi បាទគឺយើងទទួលបាន18 Satoshi ចឹងយើងអាចធ្វើការបន្តនៅក្នុងការមើលទៀតណាបងប្អូនអ្នកគ្នាបាទគឺយើងអាចធ្វើការបន្តមើលទៀតបានបាទចឹងខ្ញុំសូមបង្ហាញទ្រុងតែប៉ុណ្ណោះបាទបងប្អូនអាចធ្វើការមើលបន្ថែមទៀតបាទក្នុងចំណុចនេះណាគឺអស់ហើយបងប្អូនអាចមើលត្រង់ចំណុចទៀតបាទគឺមានលេខ1លេខ2លេខ3ចឹងបាទហើយ ad ហ្នឹងគឺវាមានកំណត់ពេលវេលាដែរចឹងបងប្អូនអ្នកគ្នាបាទចឹងបើសិនជាយើងមើលពេលល្ងាចអីអាចនឹងអស់បាទអាចវាមិនអស់ទេវាគាត់ថាវាតិចជាងហ្នឹងណាបងប្អូនអ្នកគ្នាបាទអូខេចឹងយើងចូលមកមើលត្រង់កន្លែងពាក្យថា window ad បាទកន្លែងពាក្យថា window ad ណាបងប្អូនអ្នកគ្នាបាទចឹងយើងចូលពាក្យថា window ad តែម្ដងបាទក៏វាគឺជា ad ដែរបាទគឺជា ad ដូចគ្នាបាទចឹងបងប្អូនចុចលើត្រង់ចំណុចនេះមកបាទយើងចុចលើចំណុចនេះត្រង់ចំណុចពាក្យថា window ad នេះគឺបងប្អូនមិនអាចការចុចចេញបានទេបាទគឺយើងធ្វើការត្រូវតែធ្វើការ view ទៅនឹង ad របស់គេបាទត្រូវតែ view ជាមួយទៅនឹង ad ហ្នឹងណាបាទអញ្ចឹងខ្ញុំសូមធ្វើការ view បាទបងប្អូនធ្វើម៉េចឲ្យវាសញ្ញានេះឲ្យវារត់ដល់គ្នាណាឲ្យរត់ដល់នេះទៅនេះព្រួយនេះបាទកន្លែងឲ្យវាប្រងទៅវិលហ្នឹងគឺយើងធ្វើម៉េចឲ្យវារត់ឲ្យដល់គ្នាទើបយើងអាចធ្វើការបិទ tab នឹងបានបើសិនជាបងវារត់មិនដល់ទេបងប្អូនធ្វើការបិទក៏យើងមិនអាចទទួលបានបន្ទុកដែរបាទអញ្ចឹងយើងធ្វើការរងចាំវាឲ្យវាធ្វើការរត់ឲ្យដល់សិនណាបងប្អូនទាំងគ្នាបាទអូខេអញ្ចឹង ad ហ្នឹងគឺវាបានរត់ចប់ហើយអញ្ចឹងយើងអាចចូលទៅកាន់ tab របស់យើងវិញបានបាទឬក៏ចប់ហើយយើងអាចកាន់ tab ចោលទៅបាទអូខេអញ្ចឹងយើងចូលមកកាន់ Coinpayu វិញបាទអញ្ចឹងបងប្អូនឃើញហើយត្រង់ចំណុចនេះគឺវាបានខ្មៅហើយបាទវាដាក់ successful ហើយណាគឺនេះគឺវាចេញចំនួនហើយយើងមើលបានមួយហើយអញ្ចឹងបងប្អូនអាចធ្វើការបន្តទៀតបានបាទបងប្អូនអាចធ្វើការមើលបន្តគ្នាមកណាអូខេអញ្ចឹងមកដល់ត្រង់គឺយើងវាដូចគ្នាហ្នឹងគាត់វីដេអូ ad ហ្នឹងបាទគឺយើងមើលទៅនឹងវីដេអូរបស់គេគឺយើងទទួលបានបន្ទុកដូចគ្នាណាអូខេអញ្ចឹងខ្ញុំមិនបង្ហាញទេត្រង់ចំណុចនេះណាបាទអញ្ចឹងចំពោះបងប្អូនដែលធ្វើចង់ចូលមកកាន់ dashboard ទៅវិញបាទ
ចឹងយើងធ្វើការចង់ធ្វើការណែនាំបាទយើងធ្វើការណែនាំគឺយើងត្រូវចូលមកកាន់យើងក៏អាចណែនាំមិត្តភ័ក្តិបានដែរជាមួយទៅនឹង Coinpayu ណាចឹងយើងចូលមកកាន់កន្លែង trade 4នឹងវិញមកបាទបាទចឹងបងប្អូននឹងឃើញកន្លែងរូបមនុស្សនេះបាទកន្លែងរូបមនុស្សហ្នឹងបងប្អូនចុចលើកន្លែងរូបមនុស្សហ្នឹងមកចឹងបងប្អូននឹងឃើញពាក្យថា promote បាទយើងយកពាក្យថា promote តែម្ដងបាទអូខេចឹងយើងយកពាក្យថា promote គឺវានឹងចេញនៅទម្រង់បែបនេះណាគឺវាចេញនៅទម្រង់ពាក្យថាកន្លែងឲ្យយើង copy ចឹងបងប្អូនអាចធ្វើការ copy link បីណែនាំទៅកាន់មិត្តភ័ក្តិឲ្យគាត់ធ្វើការ link free ជាមួយទៅនឹងគឺយើងអាចធ្វើការ deposit ជាមួយវាធ្វើការ invest ជាមួយវាបានដែរបាទជាមួយទៅនឹង website ហ្នឹងណាចឹងនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនជាមួយទៅនឹងការវិនិយោគឬក៏ការដកលុយចឹងវីដេអូនេះគឺខ្ញុំសូមបង្ហាញពីរបៀបនៅក្នុងការចុះឈ្មោះតែប៉ុណ្ណោះបាទខ្ញុំមិនបង្ហាញអីពាក់ព័ន្ធទៅនឹងការវិនិយោគឬក៏ការដកលុយនោះទេបាទចឹងចាក់បងប្អូនចាំតាមដាននៅវីដេអូក្រោយបាទហើយកុំភ្លេចជួយចុច subscribe មួយម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូ update ថ្មីណាហើយអរគុណច្រើនហើយបើសិនជាខ្ញុំបានធ្វើការនិយាយទៅមានការខុសឆ្គងឬក៏ខ្វះខាតត្រង់ចំណុចណាមួយសូមបងប្អូនជួយធ្វើការ recommend ដើម្បីឲ្យរូបខ្ញុំបានធ្វើការស្ថាបនានៅវីដេអូក្រោយៗទៀតណាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាយបាយ